កាក់មេអូបងប្អូនគ្រប់គ្រប់គ្នាផងដែរខ្មាចង់និយាយនិយាយយ៉ាងណានិយាយយ៉ាងចេះបងប្អូនសប្ងាយប្រទេសចិត្តខាងរបស់ខ្មែរនេះឯងគេហួររកយកយើយខ្មែរគ្រប់គ្រប់គ្នាគេថាខ្មែរក្រខ្មែរអន់ខ្មែរកសយខ្មែរយ៉ាងណាអូគ្រប់យ៉ាងណាเด้อខ្មាតក៏ចង់និយាយប្រាប់បងប្អូនชาวกัมพูชาផងដែរថាខ្មែរខ្លួនឯងនេះឯងត្រូវតែមានណាទី1ខ្មែរខ្លួនឯងត្រូវឯកភាពឆាតឯកភាពជាតិតែមួយណាកុំជ្រុះគ្នាកុំខឹងគ្នារួមចិត្តរួមកាយតែមួយเด้อនៅថៃគេជ្រុះគ្នាក្នុងសភាគេអត់មានចងគនុំគ្នាអត់មានធ្វើបាបគ្នាចិត្តគេតែមួយគឺចង់បានរបស់គេនឹងឯងណាបងប្អូនមិនថារដ្ឋបាលគេមិនថាប្រជាជនគេមិនថាทหารគេគេរួមចិត្តរួមមួយចង់បានរបស់គេនឹងឯងខ្មែរក៏ថាជាជ្រុះគ្នាគឺអត់អុយអភ័យគ្នាទេគឺខឹងគ្នាមែនទែនណាបាទខឹងគ្នាមែនទែនអញ្ចឹងបងប្អូនរដ្ឋបាលខ្មែរប្រជាជនខ្មែរស្រឡាញ់គ្នាទៅด้อគេអាចនឹងយកបានគ្រប់យ៉ាងគឺដោយសារតែខ្មែរបែកបាក់នឹងគ្នានឹងឯងនឹងទី1ទី2ខ្មែរនេះឯងក៏ត្រូវមានណាបាទត្រូវមានយ៉ាងណាគឺត្រូវមាន high quality weapons មានអាវុធល្អល្អទៅលើគុណភាពល្អខ្មែរយ៉ាងហោចក៏មានណាក៏មានអឺយន្តហោះប្រមាណ50គ្រឿងទេយន្តហោះរបស់ចិន JT 10ណាបាទមាន50គ្រឿងក៏បានណាបាទគេនឹងខ្លាចខ្មែរខ្មែរត្រូវមានអាវុធណាអាវុធ XQ 19ណា100,000ដើម100,000ដើមក៏ល្អណាបាទហើយអាវុធដែលថៃខ្លាចខ្មែរហ្នឹងគឺអាវុធនៃ HPL 03ណាបាទ03មានអឺ100,000 100,000 100,000គ្រឿងក៏ល្អណាបាទខ្មែរនឹងធ្វើឲ្យបានទើបថៃនឹងនឹងខ្លាចប្រទេសជិតខាងនឹងខ្លាចហើយខ្មែរសប្ងៃทหารខ្មែរខ្លួនឯងណាបាទត្រូវចេះតិចនិចប្រើដ្រូនណាបាទសង្គ្រាមសប្ងៃគេមិនគេនឹងរົບគ្នាដោយប្រើក្បាច់បុរាណទេណាបាទលូនក្រាបបាញ់លូនក្រាបបាញ់ទេបាទគេប្រើសប្ងៃគេប្រើ GPS និង satellite គេមើលឃើញច្បាស់ច្បាស់ជាពិសេសកងទ័ពដ្រូនណាបាទត្រូវចេះកងទ័ពដ្រូនបើមិនចេះខ្មែរនឹងនឹងចាញ់គេណាបាទត្រូវចេះខ្លួនឯងវិស័យป้องกันប្រទេសនេះតងតងតងមាន high quality ណាបាទត្រូវមានគុណភាពល្អខ្ពស់ทหารខ្មែរនេះឯងក៏តងមានសម្ភារៈល្អល្អប្រើទៅនើប្រើល្អល្អកម្មាតក៏ចង់និយាយប្រាប់យ៉ាងអញ្ចឹងចំណុចទី3ណាបាទចំណុចទី3ខ្មែរនេះឯងត្រូវមានសេដ្ឋកិច្ចល្អរឹងមាំណាបាទសេដ្ឋកិច្ចល្អរឹងមាំវិស័យការងារធ្វើงานអោយប្រជាជនខ្លួនឯងមានការងារធ្វើទូករៃតិចច្រើនគេមានការងារធ្វើណាបាទកុំអោយបងប្អូនយើងអឺចំណាក់ស្រុកទៅប្រទេសគេគេមើលងាយមើលថោកគេថាអូយគេអញ្ញែងចេះអញ្ញែងចុះណាបាទជាពិសេសថៃណាបាទគេមើលងាយខ្មែរនេះឯងគេថាទីសកកលះប្រទេសរបស់គេគឺគេមើលងាយយ៉ាងសបើមបងប្អូនបានដឹងនៅតាមព័ត៌មានផ្សេងផ្សេងគេបានចុះហើយណាបាទម្សិលមិញណាបាទហើយថ្ងៃនេះគេក៏ខេងក្លានៅព័ត៌មានខៅសុតអូគេអញ្ញែច្រើនពីមេដឹកនាំខ្មែរនេះឯងគេអញ្ញែគេប្តឹងគេថានឹងឃើញតាណានៅស្រុកថៃនេះឯងគេនឹងចាប់អូគេខេងគេខ្លាំងគេគិតថាគេគ្មានខ្លាចរណាទេលើលោកលើលោកនេះណាអាខៅមួយគ្រួក្រៃនៃលោកនេះគេអញ្ញែអញ្ចឹងគេមិនខ្លាចនឹងមេភូមិភាគទី2ណាបាទលោកក្លាងគេមិននិយាយគេថាមិនខ្លាចទេឬពិភពលោកនេះគេមានតែគេនោះគេមានតែគេនោះឯងខ្លាំងឥឡូវគេថាគេនឹងចាប់នៅមេដឹកនាំខ្មែរអើយចាប់ទៅអាក្មោចអាក្មោចក្របីអាក្មោចឆ្កែអើយចង់បានតែរបស់គេគេពាត់យកទាំងមកលើយនៅពូសัตว์ណាបាទពូសัตว์ក៏មានគេពាត់របងយោដែរណាបាទ នៅខាងថ្មដាណាបាទតាមកម្មាតដឹងរាយពីថ្មដាទៅរហូតទៅដល់នោះណាឆុងអាំងម៉ាអឺនៅមុំបីអាងសេះណាបាទគេពាត់បដើបដើហើយកម្មាតចង់អុយណែทหารเขมรรัฐบาลเขมรធ្វើកេងក្លាដូចทหารភូមាណាភូមាគេគេខេងក្លាណាគេគេខ្លាំងគេមិនខ្លាចណាគេមិនខ្លាចทหารថៃទេជួបតាណាគេនឹងបាញ់តនងដែរអូតែចូលដីគេមកប្រព្រឹមប្រភ្លើមដីគេគេនឹងបាញ់ណាគេនឹងធ្វើបាបដូចគ្នានឹងឯងតែខ្មែរយើងចិត្តអនអានចិត្តអនយោនទុនភ្លុនអឺគោរពកฎໝាយអន្តរជាតិគ្រប់ច្បាប់អន្តរជាតិនឹងធ្វើមិនធ្វើអីគេទេតែគេនឹងពាត់យកសាងរួតាមរបឆាយដេនមកលេងបាទអរគុណច្រើនខ្មែរតែនិយាយប៉ុណ្ណេះឯងខ្មែរសូមឲ្យបងប្អូនทหารខ្មែរសុខជាសប្បាយទេបងប្អូនតាមឆាយដែនមានសុខភាពល្អណាបាទហើយរដ្ឋបាលខ្មែរជោគជ័យណាបាទអរគុណច្រើនជំរាបលាណាបាទ។